យើងតែងហៅថាដូនម៉ៅពេជ្រនិលមិនចឹងយំណាកន្លែងនេះធ្លាប់មានប្រវត្តិមកយូរឆ្នាំអាត្មានិយាយដល់កណ្ដឹងគ្រឹះក្បាលតាមការស្រាវជ្រាវទៅចង់និទានជូនញាតិញោមសង្ខេបបន្តិចបន្តួចដែរប៉ុន្តែសូមអភ័យទោសអំពីម្ចាស់កម្មសិទ្ធិបញ្ញាអស់លោកអ្នកស្រាវជ្រាវមិនមែនជារំលោភបំពានទៅលើកម្មសិទ្ធិបញ្ញាទេគឺថាសូមសម្ដែងនិទានជូនក្មេងខ្មាំងចំនួនក្រោយឲ្យដឹងពីប្រភពប្រវត្តិខ្លះនិយាយតាគាត់ចេះហើយហើយម្យ៉ាងទៀតទៅក៏សូមអភ័យទោសអំពីអមនុស្សអ្នកមានបារមីខ្លាំងតកែនៅកន្លែងនេះទាំងអស់ក្រែងអាត្មានិយាយទៅវាខុសពីការពិតជាឯកសារស្រាវជ្រាវចេះដឹងបានមកទេរឿងដែលពីដើមមិនទាន់ដឹងថាកន្លែងនឹងប៉កែនឹងណាញោមស្លាប់អស់មកសន្ធឹកហើយពីឆ្នាំជំនាន់ជប៉ុនចូលមកកាន់កាប់ពីជំនាន់ជប៉ុនចូលមកកាន់កាប់ប្រទេសខ្មែរយើងក្រោយអាណានិគមជប៉ុនកែនខ្មែរឲ្យមកជីកលេនឋាននៅចំម្ដុំតាំងដល់តែជីកកកកកាយទៅបតោបងនោមជុះដាក់ទៅឈឺស្លាប់ហើយគុំគៀលហ្មងអត់1900ជាងឈឺស្លាប់គុំគៀលណាញោមឈឺស្លាប់ស្លាប់ដល់ទៅអញ្ចឹងទៅគេអត់ដឹងទេគេចេះតែកែនកែនមកទៀតឈឺស្លាប់ហូហែអញ្ចឹងទៅដល់តែបានតែដឹងរឿងដឹងត្រង់តាណាណែគ្រាន់តែស្លាប់នឹងមានភូមិខ្លះឡើងចង់អស់ប្រុសប្រុសគេហៅថាភូមិមេម៉ាយមេម៉ាយដែលថាជប៉ុនកែនស្រុកយើងពីដើមហ្នឹងពីព្រោះស្លាប់ប្រុសប្រុសអស់ទៅគេចេះតែកែនមកជីកទៀតដល់ហើយបាយរឿងបាយរឿងឆ្នាំ1900ជាងនេះញោមឆ្នាំហ្នឹងឆ្នាំ1966ឆ្នាំហ្នឹងវាមានរឿងចិនម្នាក់ដែលបែកការដឹងរឿងមកហ្នឹងចិនហ្នឹងគាត់មកបែកបនកន្លែងហ្នឹងទៅគាត់ត្រូវឆ្នោតដល់ឲ្យត្រូវឆ្នោតគាត់ជាអាខ្លាគាត់មកធ្វើខ្ទមនៅតំណឹងដល់ឲ្យធ្វើខ្ទមអញ្ចឹងគោរពបូជាទៅមនុស្សគេធ្វើតំណាតាមហ្នឹងពីជំនាន់ហ្នឹងអត់ទាន់មានផ្លូវទេវាមានតែផ្លូវលំទេញោមមានតែផ្លូវលំធ្វើតំណាកាត់តាមផ្លូវលំកាត់ព្រៃស្រោងហើយកន្លែងហ្នឹងគួរស្ងាត់គួរខ្លាចណាស់ចម្ងាយនឹងបើយើងគិតពីម្ពិញមក102គីឡូកន្លែងសប្ថ្ងៃនេះកន្លែងអាស្រមលោកយាយពេជ្រនិលហ្នឹងលោកយាយម៉ៅពេជ្រនិលហ្នឹងណាកន្លែងហ្នឹងពីដើមស្ងាត់ណាស់ដល់ពេលអញ្ចឹងទៅមនុស្សធ្វើដំណើរគេគោរពបូជាដាក់ថ្វាយថ្វាយទៅស្រាប់តែវាមានលុយនោះច្រើនតង្វាយផ្សេងផ្សេងឲ្យលួយផុយអស់ដល់អញ្ចឹងមានចិនម្នាក់មួយទៀតខូចមកប្របូលយាយម៉ៅលេងបៀហ្មងយកបៀមកដាក់ឃើញលុយច្រើនលេងដំបងធ្វើឲ្យចាញ់ហ៊ឺលោកយាយប៉កែលេងលេងឈ្នះរហូតចេះតែពីលេងលេងលេងឲ្យចាញ់ហើយសូមអភ័យទោសដែរលោកយាយម៉ៅគីឡូថាពូលពាកទៅខុសឆ្គងអីអានឹងសិក្សាតាមប្រវត្តិសាស្ត្រទេសូមអភ័យទោសផ្ទាល់អំពីបារមីខ្លាំងប៉កែនៅកន្លែងនឹងហ្មងសំដែងជូនយិតញាតញោមពុទ្ធបរិស័ទឲ្យស្គាល់ប្រវត្តិទៅនឹងបន្តិចទៅចុះស្រាប់ទៅដល់ទៅលេងយូរយូរយូរឈ្នះវិញឈ្នះលោកយាយវិញឈ្នះអូលោកយាយចាញ់ខ្ញុំហ៎លោកយាយចាញ់ខ្ញុំហ៎ឈ្នះឈ្នះឈ្នះដល់ល្អប្រមូលលើលោកយាយទៅម្ពិញអស់ទៅលុយកាក់ពីដើមប្រមូលទៅឲ្យអស់លោកយាយខឹងសម្បាធ្វើឲ្យឈឺស្លាប់តាន់ហន់ភ្លាមដល់អញ្ចឹងមនុស្សឃើញតែប៉ុណ្្នឹងរឿងខ្លាំងប៉កែចេះតែជឿតាមហ៎ដល់តែជឿជឿអញ្ចឹងទៅគោរពបូជានឹងវាកាន់តែច្រើនដល់តែពេលធ្វើផ្លូវហ្នឹងធ្វើផ្លូវហ្នឹងកាប់រ៉ាលផ្លូវហ្នឹងយើងដឹងឈ្មោះតាអ៊ុងណាខ្ញុំណែអញ្ចឹងឈ្មោះតាអ៊ុងប្រពន្ធគាត់ឈ្មោះជីសៅមកចូលរូបជីសៅហ្នឹងចូលរូបជីសៅហ្នឹងទៅបានដឹងសួរថាម៉េចដឹងយើងដែរស្គាល់យើងដែរបន្តថាជីខ្ញុំហ្នឹងចង់ដឹងណាហេតុអីក៏មនុស្សស្លាប់អស់ច្រើនម្ល៉េះមនុស្សឈឺគុំគៀលម្ល៉េះថាមកពីគេមិនដឹងយើងគេតែកាប់កោះរុះរើកន្លែងយើងបន្ទោបងដាក់កន្លែងយើងគេមិនដឹងយើងយើងហ្នឹងគឺជំទាវម៉ៅណាបានរៀបរាប់ដឹងទៅបានបែកការរឿងហ្នឹងកន្លែងហ្នឹងទៅជាគោរពបូជាសំខាន់ជាកន្លែងគួរឲ្យស្រាវជ្រាវថាតើប្រភពដើមមកពីណាអ្នកណាធ្វើដំណើរកាត់ហ្នឹងតែងតែគោរពបើខ្វះការគោរពវាមានគ្រោះថ្នាក់តាន់ហន់ធ្លាប់ឃើញកន្លងមកហើយសូម្បីជំនាន់ធ្វើពីដើមហ្នឹងក៏ចឹងដែរហើយពីដើមបារមីស័ក្តិសិទ្ធិខ្លាំងណាញោមណាត្រឹមឆ្នាំ1944មកទេរៀងចុះខ្សោយប៉ុន្តែដល់មកឆ្នាំ1993មកឥឡូវទេលោកយាយចូលកាន់សិលទៅលែងទៅធ្វើបាបកូនចៅជួយការពាររហូតវាមានរឿងប្រភពដើមហ្នឹងវាមានរឿង3ក២ខុសខុសគ្នានឹង4ប្រភពផងញោម3 4ប្រភពអាត្មានិទានជូនបន្តិចរឿងបានមកពីខាងកម្ពុជាក្រោមហ្នឹងគេនិយាយថាពីដើមហ្នឹងមានយាយម្នាក់មានយាយម្នាក់ហ្នឹងឈ្មោះគេហៅថាម៉ៅប៉ុន្តែនៅពីកមុំស្អាតណាស់នៅស្រុកនៅស្រុកអីអីខាងស្រុករូងតម្រៃឯណោះសពថ្ងៃគេហៅថាតៃនិញនៅក្នុងដែនដីកម្ពុជាក្រោមហើយគាត់ហ្នឹងមានប្រពន្ធហ្នឹងឈ្មោះតាគ្រីហើយតាគ្រីហ្នឹងក៏នាំគ្នារកស៊ីមករកស៊ីទិញដូរកណាត់នៅខាងកោះកុងហ្នឹងណាតែងតែឲ្យប្រពន្ធហ្នឹងនៅចាំនៅស្រែអំបិលគាត់ហ្នឹងជីសំពៅឡើងដឹកតំណែងយកកណាត់ហ្នឹងមកឲ្យប្រពន្ធរស់ស៊ីវែងឆ្ងាយចុះឡើងចុះឡើងយូរយូរទៅលែងទៅបានជួបគ្នាទៅបែកគ្នាយូរទៅដល់បែកគ្នាយូរទៅវាមានរឿងរ៉ាវថា
នៅឯខាងស្រុកកំណើតរបស់គាត់នឹងរឿងប្រភពមួយនឹងថានៅឯខាងជើងភ្នំនឹងសពថ្ងៃនោះយើងហៅគេហៅថាភ្នំយីម៉ៅដែរភាសាវៀតណាមគេហៅនួយបាដែងអានួយបាដែងហ្នឹងអាហ្នឹងភ្នំយីម៉ៅដែរនៅជើងភ្នំនោះគាត់សន្យាបួងសួងបន់ស្រន់ថាបើសិនជាគាត់នឹងឯងទៅតាមប្តីគាត់បានមកវិញអាហ្នឹងគាត់នឹងឯងជួបញោមញាតហើយបើសិនជាទៅតាមប្តីហ្នឹងមិនបានមកទេសុខចិត្តស្លាប់បើកាលណាគាត់ស្លាប់ទៅគាត់នឹងធ្វើឲ្យខ្លាយជាមនុស្សមានមហិទ្ធិឫទ្ធិមកជួយសត្វលោកដល់អញ្ចឹងទៅចេះតែលឺតំណឹងថាអូតាគ្រីហ្នឹងមានប្រពន្ធចង់វាដែរនៅកោះកុងហ៎លឺអញ្ចឹងយូរយូរយាយហ្នឹងនៅមិនសុខមកតាមសពៅតែហ្មងដល់តែមកតាមសពៅទៅមកជួបគ្នាបានមែនញោមប៉ុន្តែខ្ញុំនឹងមិនជួបយកប្តីមិនបានទេខ្ញុំមិនមកវិញទេខ្ញុំស្លាប់ហើយសុខចិត្តលាញោមញាតពុទ្ធបរិស័ទពីត្រឹមហ្នឹងហើយដល់ញាតញោមពុទ្ធបរិស័ទហើយដល់តែធ្វើដំណើរអញ្ចឹងមកក៏ជួបគ្នាបានមែនដល់តែបានទៅមកតាមសពៅទៅគេថាឆ្លោះគ្នាតាមសពៅឆ្លោះគ្នាចុះឡើងទៅប្រពន្ធនឹងសួរថាមើលឥឡូវឯងប្រាប់ឲ្យត្រង់មកបើសិនជាឯងនឹងមានប្រពន្ធចង់ក្បត់ខ្ញុំមែនប្រាប់ឲ្យត្រង់មកបើណឯងនិយាយតាមត្រង់អានឹងរួចខ្លួនណាបើណឯងនិយាយមិនត្រង់ទេយើងនឹងលិចសពៅស្លាប់ទាំងអស់គ្នាឯនោះជាតែចាក់បដោយតាមប្រពន្ធទៅគ្មាននេះអត់មានប្រពន្ធចង់ឯណាទេស្រឡាញ់តែណឯងមួយហ្នឹងដល់តែអញ្ចឹងហេតុតែដាច់ពាក្យសន្យាប៉ុណ្ណឹងញោមមកខ្យល់ខ្ជូរប្របត្បូងមកបកសពៅហ្នឹងបាក់បែកលិចក្នុងបាតសមុទ្រភ្លាមទៅស្លាប់ទៅសាកសពលោកយាយហ្នឹងក៏មិនដែរទៅដល់កន្លែងស្រែអំបិលកន្លែងចាំហ្នឹងអត់មានឃើញហាមអត់មានឃើញសោយទេហើយអញ្ចឹងទៅញោមញាតហ្នឹងរឿងប្រភពមួយដល់តែរឿងអញ្ចឹងអ្នកនៅខាងស្រុករោងតម្រៃនោះបាត់តំណែងយូរដឹងថាលោកយាយនឹងស្លាប់ហើយគេនាំគ្នារៀបចំពិធីអធិដ្ឋានកន្លែងភ្នំនោះឲ្យប៉កែដែរអញ្ចឹងភ្នំឯនោះនៅប៉កែទល់សពថ្ងៃវាប៉កែខ្លាំងបំផុតនឹងជំនាន់បរាំងកាន់កាប់អាណានិគមពីដើមដែលយើងថាខាងឌូចិនយើង5ប្រទេសបរាំងចូលមកកាន់កាប់មានអណ្ណាមមានវៀតណាមយ៉ាងនោះមានជនជាតិអណ្ណាមមានកូសាំងស៊ីនមានឡាវនិងកម្ពុជាយើងជាដើមនេះតារាងហោះអាលិកកពះម្លងភ្នំហ្នឹងញោមធ្លាក់ចូលក្នុងភ្នំហ្នឹងបាត់រត់ឃើញទេឆ្នាំបន្តមកទៀតទៅហ៊ានបរាំងហ្នឹងបើកអាយន្តហោះចម្បាំងទៅម្លងទៅលើភ្នំហ្នឹងទៀតយន្តហោះចម្បាំងហ្នឹងធ្លាក់បាត់ចូលក្នុងភ្នំហ្នឹងរត់ឃើញទៀតបរាំងខ្លាចតែហ្មងដល់តែជប៉ុនកាន់កាប់ក៏ខ្លាចដល់តែឆ្នាំ1949បកលដែនដីកូសាំងស៊ីនឲ្យទៅវៀតណាមវិញវៀតណាមការពារដីនឹងទុកនោះមិនឲ្យមនុស្សទៅកាប់ដើមឈើកន្លែងហ្នឹងឯងព្រោះពួកជប៉ុនពួកបារាំងទៅកាប់យកមកធ្វើប្រទីពួកជប៉ុនញោមងាប់ឡើងរីខ្លះរៀកខ្លះរស់ខ្លះបកាច់ខ្លះភ្លាមភ្លាមដល់អញ្ចឹងគេការពារកន្លែងហ្នឹងនៅសាក់សិទ្ធិទុលអស់សប្តាហ៍ថ្ងៃហ្នឹងគេហៅថាភ្នំយីម៉ៅភ្នំយីម៉ៅហ្នឹងបារមីទាញពីកន្លែងហ្នឹងទៅមួយអាហ្នឹងរឿងប្រភពមួយណាញោមណាក៏វាជាប់ចឹងទៅហោះរឿងប្រភពមួយទៀតប្រភពមួយទៀតលោកតាវត្តយើងហ្នឹងមានប្រសាសន៍ណាដូចជាលោកតាបតាខាវឡានចឹងណាមានប្រសាសន៍លោកតាវត្តតិចណិលហ្នឹងគាត់បានមានប្រសាសន៍ប្រាប់អ្នកស្រាវជ្រាវហ្នឹងរឿងនៃទៀនហ្នឹងស្រដៀងគ្នាអញ្ចឹងដែរប៉ុន្តែថាมันមានភូមិស្រុកប្រកបទេថាមានអ្នកជំនួយម្នាក់ហ្នឹងឈ្មោះតាគ្រីហើយហ្នឹងយាយម៉ៅឈ្មោះតាគ្រីហើយនឹងយាយម៉ៅនឹងគាត់រកស៊ីចំនួនជួញប្រែដូចគ្នាអញ្ចឹងទៅខាងកោះកុងអីទិញកណាត់ទិញអីអញ្ចឹងដល់តែយូរទៅរកស៊ីកាន់តែមានបានឡើងស្រោតត្រោតទៅលែងសូវអើពើមកជួបប្រពន្ធឯនេះក៏មានផ្ទៃពោះនឹង4ខែទៅហើយអញ្ចឹងលឺតំណឹងលែងលោឡាមកថាប្តីនឹងមានប្រពន្ធចង់ហើយលែងមកហើយតាគ្រីនឹងនោះដល់អញ្ចឹងគាត់នឹកឃើញសំណោះណាស់ដែលមានប្រពន្ធចង់ចោលសំណោះដល់កូនក៏នាំគ្នាទៅរកប្តីដល់ទៅរកឡើងលើសពៅទៅដល់អាកដាលផ្លូវទៅសពៅនឹងវាគឿងដល់វាគឿងគេខ្សងរកគេថាប្រកបជាមានមនុស្សភ្នែក4ហើយពីព្រោះជំនឿមនុស្សជំនាន់នោះមនុស្សមានភ្នែក4នឹងតកែញោមគេមកទៅណាទេគេមិនឲ្យជីទុគេមិនឲ្យឆ្លងទន្លេទេជាពិសេសពស់ណាអាត្មាធ្លាប់ដឹងផ្ទាល់ពស់វែកពស់អីនឹងដើរមកជួបមនុស្សភ្នែក4នឹងបាក់អាទេសទៅលែងរួចមនុស្សភ្នែក4គឺមនុស្សមានផ្ទៃពោះដល់តែគេស្រាវជ្រាវរកថាណាមនុស្សភ្នែក4ចេញមកដើម្បីជួយសង្គ្រោះជីវិតមនុស្សមកសំពៅដោយសារយើងម្នាក់ហ្នឹងគេស្លាប់មកសំពៅអត់បានទេនាងហ្នឹងយាយម៉ៅហ្នឹងគាត់សឹកចិត្តបូជាជីវិតគាត់ចេញមកតែហ្មងងែលពោះបដាទឹកភ្នែកហូរលហាមថាខ្ញុំអាណិតបងប្អូនណាស់ប៉ុន្តែខ្ញុំហេតុតែខ្ញុំសល់អាណិតដល់កូនខ្លាចកូនអត់ឪខ្ញុំចង់ឲ្យបានកូនជួបឪខ្ញុំចង់ឲ្យបានបងប្អូនបានសុខដែរខ្ញុំនឹកដល់ប្តីដែរអញ្ចឹងឯងសុខចិត្តមកឥឡូវបើជួបហេតុការអញ្ចឹងហើយសុំថាខ្ញុំសុខចិត្តស្លាប់ជំនួសបងប្អូនប៉ុន្តែក្រោយពីខ្ញុំស្លាប់ទៅសូមឲ្យព្រលឹងខ្ញុំคลายទៅជាព្រលឹងដ៏ស័ក្តិសិទ្ធិថែអាសាអ្នកដំណើរផ្លូវទឹកផ្លូវគោកទាំងអស់ប្រជាជនខ្មែរយើងខ្ញុំនឹងថែអាសាឲ្យសុខរហូតខ្ញុំនឹងជួយចែ
chẳng ơi của ban buông xuống chọc sọc rụp nhô mối mà nó lướt cho công tinh rồi tôi tất nhanh sao sợi ná ta mình đang thơ mạch năng chưa mạch lực dây năng có lột chọc năng tật bạc tơ sạp tơ nhôm ná vì miền rương chẳng hai ban chứ kê cổ rụp bồ chia và to mà tơ sợi thì sạp tơ sợi thì lột tất tơ sợi tơ năng có chanh đầm ná tơ đau xua nhôm ơi hay mình là bảo nó tự tiết sạp tạc cao chùm hát tử rất o cha tay chúa là nà phây bê lực của tông thua tầm ná tam phơi tất lời tục của tông thay à son bon son xạ xếp liêm liêm như non nông bởi chẳng kê có cổ rụp chưa thì bồ chia cổ rụp tì cả lãnh miền tì cả lãnh mình toàn tất tạc cao thả tầm năng mà đong thua tầm này mà đong thua tầm nó à nâng rương tập hộp môi chẳng thơ mà miền rương tập hộp môi tiết âm tì lục vệ sân ấy tô để quạt thay ra xa nơi đàn bay nâng sạp nâng nhưng ná xong mà phải tô quạt miền bà xa nâng mình bàn đôi quạt đấy và là rừng quạt nâng lạc đòn bền chân ngài ná lục dì mai nâng cứ chìa mê tốt đỏ cha cà phía đàn bay cam phụ chia dương thì dùng cung cha thì phụ rương ní việt đâu tràn chiến thì phụ dương sầm an tên lưu rút sầm nạ đầy khơi màu nâng rút sầm nạ đầy khơi màu nâng miền phụ liệt bẹ chìa khu buôn mê tốt miền căn đôi chìa chơi trọt chỉ ní đập bom chỉ nĩ, rồi còn tẹt nĩ tẹt bay mê toa cà phê đàn đây là xả sệt. Thời này con ông của bọn ta xa gì mai nâng coi chia toa đo sầm khăn đây này con ông chậm nằm toa bạc cay tăng pi tận đập. Miền mê toa pi sầm mai lồng ve mê toa khăng bạc cay pi tận đập nè con ông nâng miền gì mai nâng môi đây. Ở chia phía đàn đây cái phong sưu dương mê toa sầm khăn sờ nè nhôm nhôm cật mỡ đầy chỗ đâm đâm nè mực đầy nâng nè sọc cái phong sưu đấy nè sầm rong tôm đầy chỗ mía nè nhôm nát còn nè cái phong sưu đây ấy chăng nè cái phong sưu dương nâng miền mê toa khăng bị đàn ra đây chăng bị đàn nó miền sạt trời biệt biên lục lôi bờ tây dương chỉ bị xe thì vay vô khai co cong sạt trời nó nhôm nát sạt trời bờ tây chết khang khang lạnh nưng chăng lục dây mai bị chân non nó kê tham miền mê toa khăng bạc cay mỗi chmu tạc kri nưng chỉ mê toa khăng nát bán vô chmu mai nưng vô mà thôi chia chấm nhẹ chấm nuôi ca chmu mai nưng có ban chấm nuôi ca bị xe lục toa từ vay tay được chân nhà là hốt đòi chăng tới gì mai nưng có ban khai chỉ mê toa được thôn rồi tập đi tập kri nâng bàn sạp tới gì mai nâng có bàn phơi mê toa đồ thung khăng bạc cay cà phê đan đây được phun phê thằng nâng sạp tới lục lưỡi tràn san lưỡi quạt bàn này gì mai nâng quạt che môn là côn nó quạt chụp tới sạp chơi chụp tới sao mai nâng sạp một phơi chỉ toa vay tới hiên bàn tới hiên bò là tên lưỡi mà vay mấy cô mình chia đai nhôm miền tây khăng cái lưỡi mau tam sạp tới nó tới chui tam sạp tới nâng tiếp đó là tới miền nào cả lại có máu cho sạp mò là phun cùng kia lắm thì mai lên là bách tại sao ao tới hiên nâng châu mau cả lại nâng miền là lệch tung bay tới lệch sạp tới nâng á tại sao ao sạp tới châu mau sạp đùng cùng đùng kia lắm lục dây nâng còn là riết khắp buôn tầng vai nâng lên phun nâng hơi lang cho chừng ao thao sao mình lệch sạp tới lệch ao sạp tới sạp tới ai chẳng vai to là chia bây giờ non nông mau miền đây chia ba là mây khăng bạc cay khăng khla na nơi con đàn bay nâng bán chỉ cái hai tham mê toa lục dây mau nâng hơi cả lại toa có đại dương đang ăn nâng cả lại nâng nhóm cả lại toa chẳng hai bàn chia nhẹ thể hiện khăm ai dương một cà phê đàn bay đi tăng bây giờ non rock cam một chi ấy nâng kia của rốt kia bầu chi nát cái tai để thưa rốt thưa sầm đàn bay lục dây nâng của rốt bầu chi ai chẳng ca của rốt bầu chi nâng tất chỉ ca chọn men atma lược lang chỉ sừng khép tru của tân này đời xa mình ban về chừng ai tế rừng rào nên mình miền về tiếp tận tế xong mà thầy tô ông pi và đẹp sân này tô khiêu rất bài quạt chia nê rông sân nà thị ca con bố lệch xàm sân môi và chạm ca phía nè con ông đàn đầy đi xa phong quạt bán đăng rừng rào nên tất bọt nè hỏi quạt có thuốc tay thì chụp bật tia rừng rào xên xên miền tam là dạ đã chỉ rút bạc để mà nó có tự do rồi hô tăng về pi khang ở đây sát ế ná nó nhóm vô màu nâng tinh kê phong o tầm lây nó tầm bọc nè đọc tầm bây mơn riêng phong đắc vô màu chứ nằm một con buôn rơi cao sắp bay nâng có ban thua bị thi cả lại nâng tới đâu tầng vai nâng lên ai thua bay ấy tầm đẹp đá tới phụ thà lùng dây căn xa là căn thò á chùi thà xa chân chịt khả mẹ ấy chẳng tầm lưng lục dây chìa mê tốt nâng đôi bằng đam quạt hai thà quạt nơi tai cà phê chân chết khăm ai chỉ nịch lục dây lia dương tây men tân là phải lần quạt nơi chết dương chỉ nịch nơi cà phê thai ra xa dương ai thì dương thai ra xa quạt có thai ra xa dương đai chẳng hai ban chỉ dương thôi tầm nào phơi nâng tay của rút tay bồ chi thai ra xa kế cái thai ra xa dương à lấy rương rai khu nông sọc khăm ai nghĩa phần này bài mọc nhẹ thu bọn nâng bởi dương kết tâm của Phật Sá-xá-xá cho mất Phật Sá-xá-xá nhóm rương ca lây dạ cả này chom ná ca lây dạ cả này nhóm chăm mơ ná thì đám ở đây bởi quân tì nẹ nó về trên này khá nì à bởi quân nâng bởi ọt mên con à mà đài khá mê khai ọt nẹ to bối tờ rô bởi quân chong mùi tiếp cho mời con đó là bởi quân chong về mên co
អាប្រពន្ធដើមចំណែនថាបើឲ្យអានឹងមានកទៅទ្រព្យសម្បត្តិទៅលើប្រពន្ធចុងឲ្យទៅលើកូនចុងបើអញ្ចឹងប្រពន្ធដើមចេះតែឆ្នៃធ្វើឆ្នាំទេតលាក់តលាក់ទៅនាងប្រពន្ធចុងហ្នឹងនាងប្រពន្ធក្រោយនេះដឹងខ្លួនហ្មងចងកម្មពីថានាងឯងចាំមើលណានាងឯងហ៊ានតលាក់កូនយើងចាំមើលយើងនឹងចងកម្មពីជាមួយនាងឯងដល់អញ្ចឹងទៅញោមញាតជាពុទ្ធបរិស័ទទាំងឡាយថាចងកម្មពីជាមួយអញ្ចឹងទៅស្លាប់ពីហ្នឹងមកនាងហ្នឹងមកកើតជាមេឆ្មាហើយនាងតលាក់កូនគេកើតជាមេមាន់មាន់ហ្នឹងពងប្រមាណឆ្មាមកស៊ីអស់មកជាតិជាមន់នឹងដែលបានកូនមួយប្រដាលគេនេះអោះអញ្ចឹងទៅនាងឆ្មានឹងនាងមន់នឹងចូលគំនុំនឹងឯងស៊ីកូនឯងជាមួយដល់អញជិតក្រោយអញស៊ីកូននឹងឯងវិញស្លាប់ពីនោះមកកើតជាខ្លាហើយមេឆ្មាស្លាប់បកើតជាមរឹកអមរឹកនឹងកូនប្រមាណក៏ខ្លាស៊ីអស់ដែរទៅចងកម្មពីកន្លែងហ្នឹងដល់ចងកម្មពីគ្នាអញ្ចឹងទៅដាក់ទៅនឹងឯងជាមួយណាអមរឹកថាអញជិតក្រោយអញស៊ីកូននឹងឯងស្លាប់ពីនឹងមកកើតជាពួកយក្សអមនុស្សដែលសំដែងមិញហ្នឹងជាព្រះបិសាចឯនាងនោះនាងខ្លាណាមកកើតជាមនុស្សមានក្តីស្រាប់តែមានកូនតូចមនុស្សយើងមានពីនឹងគ្នាកលែងតែឃើញនេះសោភាពញោមហើយដូចមាននិស័យគ្នាល្អគ្នាកលែងតែឃើញនេះគួរស្រឡាញ់ឯអ្នកទាំងពីរកលែងឃើញនេះស្អប់ហ្មងហើយយើងមើលអាមនុស្សមិនឃើញប៉ុន្តែពួកនឹងមើលឃើញយើងដល់មើលឃើញយើងស្អប់យើងស្អប់នាងហ្នឹងស្អប់នាងហ្នឹងតែដើមយកកូននឹងស៊ីសិនហើយបណ្ដឹងទៅចេញឲ្យឃើញភ្នែកស្រស់ញោមចេញឃើញភ្នែកស្រស់នាងនឹងរត់យកកូននឹងទៅថ្វាយព្រះហ្មងរត់ដល់វត្តជេតពុនដាក់កូននឹងមុខព្រះថ្វាយព្រះខ្វាយគុំអញ្ចឹងទៅអាអាមនុស្សហ្នឹងអត់ហ៊ានលូកយកទៅដាក់ទៅព្រះអត់ហ៊ានលូកយកអត់ហ៊ានទៅបានព្រះអង្គសម្ដែងថាឲ្យឈប់ចងពៀននឹងគ្នាទៅឈប់ចងពៀននឹងគ្នាថាពៀមិនអាចរងាប់ដោយការចងពៀទេដល់តែនាងនឹងស្ដាប់ធម៌បានទៅលែងចងពៀននឹងគ្នាស្រឡាញ់រាប់អានគ្នាជាពូម៉ាអាមួយមនុស្សមួយយក្ខិនីពូម៉ាដែរមួយមនុស្សមួយព្រះបិសាចតែអញ្ចឹងធ្វើម៉េចបានមនុស្សនឹងធ្វើអាស្រមធ្វើខ្ទមនឹងឲ្យជ្រកកោនខ្ទមនឹងនៅអញ្ចឹងទៅបានខ្ទមបានអីជ្រកទៅមនុស្សនឹងតែងយកសំណែនយកទាំងវាយមកដាក់ថ្វាយទៅមាននឹងក៏ជួយមនុស្សដែរឆ្នាំនេះមានទឹកធំមកបងប្អូននឹងកំធ្វើស្រូវទនាបមកបញ្យលសពមកប្រាប់គេអញ្ចឹងគេមិនធ្វើទនាបគេធ្វើទួលបានលន់ហើយឆ្នាំនេះខ្វះទឹកឲ្យបងប្អូននឹងរត់ទនាបទុកទឹកទុកគេមកធ្វើតាមបានលន់ដល់តឡើងស្រែមកគេបានស្រូវគេតែងទៅធ្វើបន់ដាលៀនគេធ្វើបន់ជប់លៀនដល់យាយនឹងទៀតថាញោមក៏ដែរកំសានភូមិទៅវាកើតមកមានប្រវត្តិជួយគ្នាទៅវិញទៅមកនឹងយើងជួយគេគេជួយយើងមិនអញ្ចឹងញោមណាបើអញ្ចឹងហើយកន្លែងដែលមានអាមនុស្សបៀតបៀនមានតែធម៌មានតែបន់នេះដូចក្រុងវេសាលីអញ្ចឹងក្រុងវេសាលីអាមនុស្សចូលទៅអុកលុកពេញហ្នឹងណាញោមមនុស្សកើតអសន្នរោគផងអត់បាយស្លាប់ផងបានធម៌ប្រពុតទៅសំដែងក្នុងកាលនោះមនុស្សបានស្ដាប់ទៅជ្រះថ្លាណានៅទេវតាឯនឹងរត់ចេញអស់លែងបៀតបៀនក្រុងវេសាលីរុងរឿងរីកចម្រើនអញ្ចឹងទៅហ៎ហើយអញ្ចឹងបានយើងគោរពបូជាធ្វើបុណ្យបួងសួងសុំសន្តិភាពឲ្យយើងបានសុខបានចម្រើនដូចគេឯងអញ្ចឹងដែរញោមអើយហើយមានរឿងប្រវត្តិលោកយាយពេជ្រនិលឡឹងពីដើមមានរឿងនិទានមួយថាអញ្ចេះដែរគេថាមានអ្នករស់ស៊ី2អ្នកឈ្មោះតាក្រីហើយនឹងយាយម៉ៅនឹងធ្វើដំណើរកាត់នឹងមកហូបបាយទៅគេថាមានតម្រៃមកវងមកព្រិចយាយម៉ៅនឹងក៏ស្លាប់ទៅស្លាប់នៅកន្លែងនឹងហើយតាក្រីនឹងក៏រួចខ្លួនអានឹងមានរឿងប្រវត្តិអញ្ចឹងមួយទៀតប៉ុន្តែទោះជាយ៉ាងណាបើយើងអាចយកជាការបានប្រហែលជាលោកយាយជាមេតបដែលធំហើយពីព្រោះរូបសត្វរូបចម្លាក់នឹងដែលយើងឃើញមានរូបតាក្រីមានតែមុខវត្តពេញនៅមួយទេសល់ប្រមាណមិនមានទេមានតែរូបលោកយាយម៉ៅបើអញ្ចឹងទេបារមីទោះសបរមីថែរសានៅកន្លែងនឹងជួយបីបាច់ថែរសាសកលកម្ពុជារដ្ឋដែនដីកម្ពុជាយើងផងកាលពីជំនាន់លោកយាយនៅជាមេតបការពារដែនដីយើងមានអធិបុលយ៉ាងណាសពថ្ងៃសូមឲ្យមានអធិបុលយ៉ាងនឹងដែរដើម្បីកុំឲ្យស្ត្រីណាឈ្លានពានយាយីបានឲ្យសោះទាំងពុទ្ធបរិស័ទសូមឲ្យសមស្របជួយតែផ្ទះទៅនឹងពុទ្ធពលទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈដោយសេចក្តីប្រាថ្នាញោមញាតជាពុទ្ធបរិស័ទទាំងអស់ដែលបានមានទធិជាខ្លាធ្វើប៉ុននឹងបានអានិសងច្រើនណាស់ជាពិសេសគោរពដល់ទេវតាអ្នកណាមិនគោរពអើពើដល់អាមនុស្សដល់ទេវតានឹងបានជាជំនន់ដើមនឹងវារាំងភ្លៀងវិញមានរឿងញោមរាំងភ្លៀងឆ្នាំនេះខ្ញុំនោះស្ដាច់នៅតាមមិនគោរពអមនុស្សអីសោះរាំងគ្នារហូតដល់មនុស្សងប់មង្គមគៀលសត្វងប់មង្គមគៀលបានប្រអិននៅហ្នឹងទេវតាជំនុំគ្នាថាណាគ្នាយើងអើយមនុស្សនោះទុកលំបាកខ្លាំងណាស់ទៅជួយផងគេឲ្យទេវតាពីរអង្គប្រែកលាចុះមកប្រែកលាទេវតាមួយប្រែជាមនុស្សទេវតាមួយប្រែជាឆ្កែធ្វើជាអ្នកដើរសុំទានគេសុំទានទិញភូមិគ្មានគេណាដាក់ទានសោះអូគេលែងចេះធ្វើបុណ្យហើយគេលែងគោរពទេវតាគេលែងគោរពអីចឹងបានវាអន្តរាយកើតឡើងក្នុងនគរទៅដល់វាំងហ្មងទៅដល់សុំក្នុងវាំងគ្មានមេណាឲ្យសោះស្រាប់តែទៅសុំស្ដេច
ស្ដេចសួរតែមកឃើញចាស់ជាងគេមើលលោកតាលោកតាអាយុវែងច្រើនចឹងដឹងមកខ្ញុំឆ្ងល់នេះហេតុអីបានជាប្រទេសយើងនឹងវាប្រែប្រួលទៅជាបាតុភូតផ្សេងផ្សេងរាំងភ្លៀងរាំងអីខុសរបៀបអញ្ចឹងហេចៅហើយតាក៏មិនដឹងដែរតែប្រហែលជាមកពីស្ដេចនគរនឹងលែងគោរពបូជាទេវតាលែងគោរពធ្វើបុណ្យទានសង្គ្រោះគ្នាហើយក៏មិនដឹងយ៉ាងបានជាអញ្ចឹងតែលើយើងបានគោរពបូជាដល់អាមនុស្សទេវតានៅកន្លែងហ្នឹងអឺមែនខ្ញុំដែរគោរពអីផងខ្ញុំរួរឿរៀនទេវតាចេញអស់ហើយអូបើអញ្ចឹងកើតទៅរៀបចំគោរពវិញទៅចុងអស់ស្រាប់តែស្ដេចបញ្ជាឲ្យគេរៀបរៀនទេវតាឡើងវិញគោរពបូជាក៏មានភ្លៀងធ្លាក់ជោគជាំមកភោគផលដំណាំបានគ្រប់គ្រាន់មកបានជាវាកើតជំនឿនឹងគោរពទេវតាមានរៀនទេវតាតហោហែមកទល់សពថ្ងៃនឹងអញ្ចឹងទៅហើយអញ្ចឹងអានិសង្ឃនាំឲ្យសុខនាំឲ្យចម្រើនដោយសេចក្តីប្រាថ្នាគេធ្វើបុណ្យចង់បានសុខបានសុខនឹងឲ្យប្រគុណម្ចាស់ការសំដែងធម៌ប៉ុណ្ណេះខ្ញុំកណាហើយប្រគល់ឲ្យប្រគុណម្ចាស់ប្រគេនពរជូនញាតិញោមជាពុទ្ធបរិស័ទឲ្យបានសុខចម្រើនតទៅទៀតចុះសូមនិមន្តជ្រាបនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបដើម្បីនាំមកនៅសេចក្តីសុខចម្រុងចម្រើនដល់ប្រជាជនកម្ពុជាទាំងអស់ទាំងបព្វជិតទាំងគ្រហស្ថឧបាសកឧបាសិកាអ្នកថែរក្សាមរតកសាសនាសមាទានសិលកាន់តាមគន្លងដូនតារហូតមកទល់សម័យថ្ងៃនេះទូលព្រះបង្គំខ្ញុំប្រកករណាអាត្មាភាពបានមកជួបជាមួយនឹងញោមញាតក្នុងថ្ងៃឧបោសថសិលនេះលើកឡើងព្រះធម៌ខ្លះខ្លះគឺជាចំណីសម្រាប់ឧបោសថសិលឬក៏ជាចំណីនៃសិលដូចដែលបានលើកឡើងពីថ្ងៃមុនហើយអាត្មាបានសម្ដែងពីទីពឹងរបស់ខ្លួនដោយពាក្យថាបណ្ឌុបលាសាវទានិសិខ្លួនអ្នកសពថ្ងៃជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងហើយបរិយជាបំរើនៃយមរាជគឺសេចក្តីស្លាប់ក៏នឹងមកប្រកាសដល់យើងអញ្ចឹងតែស្លឹកឈើទុំមានពណ៌លឿងចេះតែរបេះចាក់តងចេញទៅហើយជាការជាក់ស្ដែងសមាជិកយើងក៏ឃើញរបេះអញ្ចឹងផ្សបង្ហាញបញ្ជាក់ឲ្យឃើញថាពាក្យប្រពុតគឺជាពាក្យពិតគឺអ្វីដែលមានពិតនៅក្នុងសង្គមរបស់មនុស្សគឺការកើតចាស់ឈឺស្លាប់ព្រាត់ប្រាសនិរិះគឺមានជាធម្មតាអញ្ចឹងហើយយើងដើរតាមគន្លងនឹងហើយមុននឹងស្លាប់ទៅត្រូវមានសិលមានទានជាទីពឹងបង្ការអាយុជីវិតនៅក្នុងថ្ងៃនេះខ្ញុំបកករណាអាត្មាភាពនឹងលើកឡើងពាក្យប្រពុតដែលលោកទ្រង់ផ្ដាំដល់សាវកទាំងអស់ឲ្យជួយផ្សព្វផ្សាយសាសនាញោមញាតនិមន្តព្រះសង្ឃសម្ដែងពធទេសនានឹងគឺជាការតបស្នងសងគុណដល់ព្រះពុទ្ធមួយដែរគ្រប់តាមអាវាតព្រះពុទ្ធព្រោះព្រះអង្គនឹងទ្រង់ឲ្យសាវកទៅផ្សព្វផ្សាយសាសនាគឺទៅសម្ដែងធម៌បើយើងមិនទៅផ្សព្វផ្សាយចំណេះដឹងធម៌អាននឹងដល់ញោមញាតទេញោមញាតអាល័យរវល់កិច្ចការងារចិញ្ចឹមគ្រួសារមិនមានពេលវេលាឱកាសសិក្សាស្រាវជ្រាវរៀនសូត្រក៏មិនបានទទួលចំណេះដឹងចឹងបានព្រះអង្គឲ្យសាវកទាំងអស់ទៅសម្ដែងធម៌ហើយញោមញាតនឹងក៏និមន្តអរតនីប្រសង់សម្ដែងពធខ្លះខ្លះដើម្បីបន្ថែមនៅចំណេះដឹងរបស់យើងហើយជាចំណីនៃឧបោសថជាចំណីនៃសិលឲ្យធាត់ធំឡើងព្រះសម្ពុទ្ធក្នុងកាលនោះទើបនឹងត្រាស់ដឹងញោមបានភិក្ខុសង្ឃទើបនឹង60អង្គហើយព្រះអង្គមានបតីចង់ឲ្យសាសនានឹងផ្សាយទូទៅក៏ប្រជុំវិខសង្ឃទាំង60អង្គហ្នឹងដោយពាក្យថាចរថៈភិក្ខវេចារិកាំងពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្មបាយៈអដ្ឋាយៈហេតាយៈមីអេកេនៈទ្វេអកមិដ្ឋៈទេសេថៈភិក្ខវេអតិកល្យាណังមជ្ឈេកល្យាណังបរិយោសានកល្យាណังសត្ថังសច្ចញ្ញណังប្រមចរិយังបកាសេថៈដូច្នេះជាដើមធម្មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវត្រាច់ទៅកាន់ចរិតគឺរាជធានីទីជនបទបរិយរដ្ឋនិគមជនបទឆ្ងាយឆ្ងាយដើម្បីទៅ
អនុគ្រោះដល់មនុស្សអនុគ្រោះដល់ទេវតានាំសេចក្តីសុខចម្រុងចម្រើនជាប្រយោជន៍ដល់មនុស្សត្បិតថាមនុស្សនៅក្នុងជនបទឆ្ងាយឆ្ងាយនោះគេនឹងវិនិច្ឆ័យបើសិនជាគេមិនបានទទួលស្ដាប់ដឹងធរអាទេមនុស្សខ្លះមានធូលីគឺរាគៈក្នុងផ្នែកតិចអ្នកទាំងនោះនឹងវិនិច្ឆ័យសាបសូន្យទៅវិញប៉ុន្តែអ្នកខ្លះមានធូលីគឺរាគៈក្នុងផ្នែកតិចគឺគេអាចទទួលបានធរពីយើងចំណេះដឹងទៅធ្វើឲ្យគេរុងរឿងមានន័យថាឲ្យភិក្ខុសង្ឃទៅសំដែងធរទៅមនុស្សខ្លះមានការយល់ដឹងនឹងខ្ពង់ខ្ពស់ហើយមនុស្សខ្លះមានការយល់ដឹងតិចអ្នកដែលមាននិស័យជាមួយធរជួនកាលអត់ទាន់បានឮក៏គ្នាស្លាប់ទៅវិញដោយអត់បានទទួលចំណេះដឹងពីធរអាប៉ុន្តែអ្នកខ្លះមាននិស័យស្រាប់មកគ្រាន់តែឮលោកទេសនាគ្រាន់តែឮការសំដែងធ្វើឲ្យយល់ដឹងទៅស្ដាប់បានរយៈពេលខ្លីតែម្ដងប៉ុន្តែចំណេះដឹងក្នុងខ្លួនហាក់ដូចជាដឹងច្រើនភ្លឺច្រើនដោយសារមាននិស័យមកអញ្ចឹងបានព្រះអង្គឲ្យទៅឲ្យផ្ដាំថាមនីលភិក្ខុទាំងឡាយកំដើផ្លូវមួយពីរអង្គឲ្យសោះឲ្យទៅផ្លូវមួយតែមួយអង្គឯងបានហើយនឹងប្រយោជន៍ដើម្បីឲ្យបានគ្រប់ទិសបើទៅជន់គ្នាទៅអ្នកតំបន់ណាអត់អត់តំបន់ណាមានមានអញ្ចឹងព្រះអង្គឲ្យជ្រែភិក្ខុសង្ឃចែកទៅឲ្យគ្រប់ទិសដើម្បីសំដែងធម៌អញ្ចឹងបានជាសាសនាព្រះអង្គរាយពេញពិភពលោកមកទល់សពថ្ងៃដោយការផ្សព្វផ្សាយសពថ្ងៃនេះកំពុងបញ្ចូលទៅទ្វីបអឺរ៉ុបទៀតពពុទ្ធាអហំពេភិកវេឧរុវិលាសណានិកមោធម្មទេសនាយតិឧបសង្កមិតធ្វាធម្មនាលភិក្ខុទាំងឡាយចំណាយតថាគតក៏នឹងចូលទៅក្នុងឧរុវិលាសណានិគមក្នុងពេលឥឡូវនេះដែរដើម្បីទៅសំដែងធម៌ពេលនឹងភិក្ខុសង្ឃក៏ចាប់ផ្ដើមចែកគ្នាទៅផ្សព្វផ្សាយសាសនានិមន្តផ្លូវមួយមួយអង្គរៀងខ្លួនស្រាប់តែភិក្ខុមួយអង្គដើរទៅជួបតាម្នាក់គាត់នឹងមួយជីវិតគាត់ហើយមិនដែលធ្វើសិលមិនដែលធ្វើទានអីទេគាត់ដើរតែបាញ់សត្វហើយភិក្ខុសង្ឃមួយអង្គនេះនឹកថាអាត្មាអញប្រោសបរិសុទ្ធនេះឲ្យបានជួយសង្គ្រោះគាត់ឲ្យបានគិតអមចេះគិតដើរតាមក្រោយគាត់នឹងទៅរហូតគាត់ដើរបាញ់សត្វក្នុងព្រៃហើយលោកជាតែដើរតាមគាត់ថាឲ្យទៅជួបលោកសមណៈតង្កោនសុយមកបាញ់សត្វអត់បានសុយតាជួបលោកសមណៈនោះសាច់បាញ់សត្វអត់បានហើយលោកមិនព្រមទៅណាលោកចេះតែពីដើរតាមអញ្ចឹងទៅហើយគាត់ខឹងលោកផ្អើលសត្វផ្អើលអីគេអស់ទៅណាមទៅទីលោកអង្គនេះចេះតែដើរមកតាមតែឯងរហូតជួបសមណៈតង្កោនោះសុយតាមនុស្សនោះបានលោកសួរទៅវិញថាញោមឈ្មោះអីកណាឈ្មោះអរិយកៈលោកថាអរិយកៈប្រែថាអ្នកប្រសើរអ្នកប្រពៃថ្លៃថ្លាហើយចុះបើញោមប្រកបទៅមុខរបរសម្លាប់គេអស់មួយជីវិតអញ្ចឹងធ្វើតែអំពើបាបមិននឹងប្រពៃថ្លៃថ្លាទៅបានលោកបញ្យល់ថាយើងកើតជាមនុស្សត្រូវតែមានធម៌សម្រាប់មនុស្សយ៉ាងហោចណាស់ក៏យើងត្រូវរកទីពឹងទុកឯហោចដែរត្បិតថាជីវិតយើងមិនទៀងនឹងស្លាប់ថ្ងៃណាមួយបើយើងគ្មានទីពឹងទេនោះទោះបីយើងមិនបានធ្វើបុណ្យធំដុំក៏ដោយក៏សុំតែមានទីពឹងត្រឹមតែត្រៃសរណគមនឹងសិល5ក៏អាចជួយយើងឲ្យកើតជាមនុស្សឲ្យកើតជាទេវតាវិញបានដែរស្រាប់តែលោកថាអញ្ចឹងគាត់ក៏យល់ក៏ថាអូមែនខ្លួនឯងដើរតែបាញ់សត្វហើយមិនដែលមានសិលមានធម៌មានបុណ្យជាទីពឹងឃើញលោកតែស្លាប់ថ្ងៃណាមួយមិនដឹងចាបានអីជាទីពឹងទេបើអញ្ចឹងសុំទីពឹងពីលោកលោកក៏ឲ្យទទួលសរណគមពុទ្ធាំងសរណង្កច្ឆាមិធម្មង្កសរណង្កច្ឆាមិសង្ឃង្កសរណង្កច្ឆាមិនឹងលោកថានឹងឲ្យជាទីពឹងទោះជាមានភ័យអសន្នអន់ក្រយ៉ាងណាត្រូវញោមថែរក្សាទីពឹងនឹងឲ្យជាប់គឺដល់នៅប្រពុតដល់នៅបធរជាទីពឹងគ្រប់កាលកុំឲ្យភ្លេចចឹងបានអ្នកខ្លះរៀបស្លាប់ទៅគ្រាន់តែនឹកឃើញពុទ្ធពធប្រសងក៏បានឋានសួគ៌ដែរនោះណាស្រាប់តែគាត់មិនទិញចាំបាញ់សត្វអត់បានក៏អត់ទៅបានធរជាទីពឹងសម្រាប់អាយុជីវិតតែថ្ងៃនេះក៏ត្រឡប់ទៅផ្ទះវិញគ្រួសារខាងម្ដាយក្មេកគាត់នឹងគឺជាមនុស្សមច្ឆាទិដ្ឋិមិនជឿសិលមិនជឿទានមិនគោរពពុទ្ធសាសនាដូចយើងទេហើយជីវិតរបស់គាត់ដឹងតែនេសាទដឹងតែបាញ់ស្រាប់តែកូនត្រឡប់មកវិញម៉ែក្មេកក៏ចុះមកទទួលធ្លាប់ទៅរាល់ដងបានសัตว์រែកសឹងមិនរួចថ្ងៃនេះមកដល់ដៃទៅទេស្រាប់តែម៉ែក្មេកសួរថាឯណាសัตว์មិនក៏មិនឃើញថាម៉ែអើយម៉ែថ្ងៃហ្នឹងអត់បានសัตว์ទេប៉ុន្តែបានរបស់ពិសេសយកមកជូនម៉ែគឺបានធွာជាទីពឹង
ព្រោះជីវិតខ្ញុំក្តីជីវិតម៉ែក្តីមុខតនឹងស្លាប់ថ្ងៃណាមួយមិនខានទេបើអញ្ចឹងយើងបានធរនឹងជាទីពឹងក៏សូត្រឲ្យស្ដាប់ពុទ្ធាំករណង្កឆាមិធម្មង្កសរណង្កឆាមិសង្ឃាំងសរណង្កឆាមិថាទីពឹងនឹងបានពីលោកលោកឲ្យមកសម្រាប់ជាទីពឹងក្នុងជីវិតយើងម៉ែនោះខឹងញាវឡើងទៅមកជឹងអល់មុខណាអញគ្មានត្រូវការទីពឹងអីណាធរអាធរព្រះអីណាអីទេអញត្រូវការទៅសាត់បើមិនបានសាត់មិនបានសាច់ឲ្យអញមិនបាច់ឡើងផ្ទះអញមិនឲ្យអញផ្ដាច់កូនយកពីលោកណាមកអញមិនទទួលទេយកទៅឲ្យលោកនោះវិញទៅទៅល្ងាចទៅហើយដេញបរោះនឹងឲ្យយកសរណគមទៅប្រគេនលោកវិញគាត់នឹងសុខចិត្តតាមមិនដាំម៉ែបើយកមិនឲ្យយកទៅប្រគេនលោកវិញខ្លាចគេផ្ដាច់កូនខ្លាចគេមិនឲ្យឡើងផ្ទះបើអញ្ចឹងយកទៅប្រគេនលោកវិញសិនដើរមកមកជួបលោកក្នុងព្រៃនេះគុណម្ចាស់ម៉ែក្មេកអត់ទទួលទេឲ្យយកមកប្រគេននិគុណវិញសារណគមជាទីពឹងនឹងម៉ែក្មេកមិនឲ្យទទួលទេលោកថាញោមអាត្មារឿងសារណគមរឿងសិល5ឯហ្នឹងឲ្យទៅគេបានប៉ុន្តែដល់អាដកយកមកវិញហ្នឹងវាអត់ចេះដកដែរអាត្មាដកមិនបានទេតែឲ្យគេឲ្យហើយតែដល់ដកយកវិញអាត្មាមិនដកអត់មិនទេតោះឡើយទៅព្រះបានបានអីព្រះនៅណាណោតតឡទៅព្រះនៅវត្តចិត្តពុនហើយវត្តចិត្តពុននៅឯណាទៅញោមដើរតាមផ្លូវនឹងត្រង់រហូតទៅដល់ឃើញវត្តចិត្តពុនព្រះនៅនឹងតរយកទៅព្រះបានព្រះចេះដកនឹងឋានហ្នឹងឲ្យនិស័យកាន់តែខ្ពស់ទៀតបរោះហ្នឹងនឹកថាមានព្រះឯណាទៀតហ្នឹងលោកអើយឲ្យឯងបានដល់ដកយកវិញដកយកមិនបានអញ្ចឹងយកទៅឲ្យព្រះទៅថ្វាយព្រះវិញអត់ទទួលលេសរណគមក៏ធ្វើដំណើរដើរតាមផ្លូវនឹងទៅឧបតតហេតុចម្លែកកើតឡើងជាលំដាប់នៅលើដីជាមួយយើងនឹងមានប្រែតច្រើនមានអមនុស្សច្រើនប៉ុន្តែយើងមើលមិនឃើញណាញោមសម្ដេចព្រះសង្ឃគ្រីជួនណាតលោកថាអស់លោកណាមិនជឿអាត្មាជឿនៅលើដីនេះមានកំណើតផ្សេងពីមនុស្សនឹងច្រើនបើយើងមានមលៀនអ្នកពួកវាអាចមានដល់10លៀនអ្នកហើយលោកនិទានពីប្រទេសរមអង្គនិមន្តចូលទៅក្នុងក្រុងអនុរាធបុរៈលោកថាបណ្ណនាមិនអាស្រ័យគម្ពីរដីកាក៏ថាមិនជឿទេប្រហែលជាគ្មាននេះលោកថាមានលោកជឿថាលោកតាមួយអង្គនិមន្តទៅក្នុងក្រុងអនុរាធបុរៈនឹងដើរតាមផ្លូវទៅលឺស្នូសំឡេងក្មេងតូចវិយមក្មេងធំវិលួងហើយក្មេងធំវិសួរថាលោកតានិមន្តទៅឯណាជួបម៉ែខ្ញុំកណាប្រាប់ផងថាអូនវិយមខ្លាំងណាស់ឲ្យយកចំណីអាហារមកឲ្យវាហូបផងលោកងាកមើលទៅថាអីឯងនៅណាអាត្មាមើលមិនឃើញបានអមនុស្សវាដឹងថាអូលោកមើលអញមិនឃើញទេអញជាកូនប្រែតបើអញ្ចឹងប្រែតមើលមនុស្សឃើញមនុស្សមើលប្រែតមិនឃើញក្មេងនឹងក៏ទៅយកឫសឈើមកដុំមកដាក់នឹងដៃលោកលោកក៏ក្តាប់ទៅស្រាប់តែមើលឃើញដូចយើងហៅថាប្រទាលប្រហោងទៅមើលឃើញដើរជាសឹងតែមិនរួចនៅលើដីនឹងច្រើនអ្នកខ្លះមានតែគ្រងឆ្អឹងអ្នកខ្លះមានតែសមោអ្នកខ្លះខ្លួនវែងខ្លួនខ្លីអ្នកខ្លះសក់កត្រីងកត្រឿងអោសយកសក់មកតែដប់ខ្លួនភ្នែកលៀនឆ្អឹងជានីកលិកលៈតសៃល្វិញល្វៀមថាសពបែបយ៉ាងនៅលើដីនឹងជាអតិសមានកាយដើរជាសឹងមិនរួចស្រាប់ប្រលោកដើរទៅដល់ផ្លូវកែងមួយឃើញសត្វវាសម្រាប់កូនហើយវាធ្លាក់សពនៅតែនឹងហើយពួកប្រែតមកក្រុមកំពុងតែដើមសពគ្នាស៊ីចាស់យើងដែលនិទានថាបើយើងដើរតាមផ្លូវម្នាក់ឯងស្រាប់តែព្រឺខ្លួនខ្ញាក់គេថាពេលហ្នឹងយើងដើរចង់បុកប្រែតប្រែតនៅក្បែរខ្លះគេថាអញ្ចឹងដល់ពេលលោកឃើញអញ្ចឹងលោកថាណែវើយអាណាមានកូននៅខាងក្រោយអាកូនតូចវាយំខ្លាំងអាកូនបងថាឲ្យយកចំណីទៅឲ្យវាហូបផងដល់អញ្ចឹងទៅប្រែតងាកមកស្រថាអាចុះលោកតាមិនក៏មើលគេឃើញនេះវាឲ្យមើលនេះមកពួកប្រែតរត់ព្រូមកដល់ក៏ឆក់យកមើមនឹងពីដៃលោកក៏មើលឡើងឃើញវិញទៅនេះតំណឹងពេលបង្ហាញបញ្ជាក់ថានៅលើដីនឹងមានកប្រាច្រើនប៉ុន្តែយើងមើលមិនឃើញឥឡូវវិលមកបរោះនេះវិញដើរយកសិលទៅថ្វាយព្រះយកសារណគមទៅថ្វាយព្រះស្រាប់តែជួបហេតុចម្លែកប្រែតគេឲ្យឃើញឲ្យហែតាមផ្លូវទៅដល់ស្រាប់តែមានប្រែតស្រីស្រីមកក្រុមអត់មានសម្លៀកបំពាក់សោះទាញយកសក់នឹងមកបិទលើខ្លួនហើយក៏សួរនាំបរោះនឹងថាណែឯងទៅណាថាខ្ញុំយកសារណគមទៅថ្វាយព្រះយកសិលទៅថ្វាយព្រះអើបើណែឯងទៅជួបព្រះសួរឲ្យខ្ញុំផងនេះខ្ញុំនេះមានចំណីអាហារបរិភោគគេដែរប៉ុន្តែខោអាវស្លៀកអត់បាននៅពេលដែលខ្ញុំនឹងយកសពុតខោអាវឃើញរបស់ល្អឲ្យយកមកដាក់លើខ្លួនទៅជារបស់ក្តៅរបស់ឆេះប្របាក់
ហើយប៉ុន្តែមានបាយចំណីហូបដែរខ្ញុំសួរថាតើខ្ញុំនឹងធ្វើកម្មអីពីមុនមកបានជាវាអញ្ចឹងបរោះហ្នឹងក៏ទទួលពាក្យបណ្ដាំនឹងដើរទៅមុខទៀតស្រាប់តែប្រែតនិមិត្តឲ្យឃើញទៀតគឺពួកវិជាស្ថោពួកប្រែតមកក្រុមហ្នឹងកាប់គ្នាកាប់ហ្នឹងក្នុងមួយថ្ងៃក្នុងមួយអាទិត្យបានសម្រាកម្ដងសម្រាកម្ដងអត់ឆ្លោះគ្នាទេហូបបាយហូបទឹកអីជាមួយគ្នាអញ្ចឹងទៅបានតែមួយថ្ងៃនឹងផុតពីមួយថ្ងៃនឹងទៅកាប់គ្នារហូតទៅវិញទៅមកទៅវិញទៅមកតរដល់ថ្ងៃទី7បានសម្រាកមួយថ្ងៃទៀតហើយគាត់ក៏សួរថាទៅសួរព្រះហើយខ្ញុំផងតើខ្ញុំនឹងពីមុនមកធ្វើកម្មអីបានជាខ្ញុំអត់បានទៅកើតជាមនុស្សឲ្យកើតជាប្រែតជាអ្នកកាប់គ្នាទៅរហូតអត់បានមកកើតជាមនុស្សហើយកាប់គ្នានឹងកាប់តែ7ថ្ងៃត្រូវបានឈប់សម្រាកម្ដងហើយឈប់សម្រាកហូបបាយជុំគ្នាហើយកាប់គ្នាទៀតមិនដឹងថាកម្មអីពីមុនមកបរោះនឹងទទួលពាក្យបណ្ដាំនឹងទៀតដើរទៅមុខទៀតស្រាប់តែមានតម្រៃមួយតម្រៃនោះមិនដឹងជាគ្នាមានកម្មអីស៊ីរបស់ស្អាតដូចជាត្រួយស្មៅស្លឹកឈើអីទៅជុះក្តៅពោះបកាច់បកិនរៀករុះស៊ីអត់បានម្ល៉េះហើយស៊ីបលាមុតមាត់អើឈាមក្រហមល្ងៀលបានបានតោះស៊ីបលាបានបានហើយទៅស៊ីស្លឹកលោអត់កើតនឹងហើយដូច្នេះដើរទៅមុខទៀតស្រាប់តែមានពស់ថ្លាន់មួយដេកនៅនឹងដំបូកនឹងឡើងស្គមក៏ប្រឹងស្បែកទៅដប់ឆ្អឹងដេកទៅលើដំបូកនឹងបរោះនឹងឃើញចេះតែរឿងហេតុចម្លែកទៅមុខទៀតដល់នគរតូចមួយមានស្ដេចត្រាញ់គេថែរសានគរនឹងក៏បានសួរនាំដឹងទៅផ្ដាំបរោះថាណែបរោះហើយខ្ញុំនឹងជាស្ដេចត្រាញ់គ្រប់គ្រងនៅកន្លែងនឹងប៉ុន្តែមិនដឹងថាមានរឿងអីក្នុងមួយឆ្នាំបើមិននាំគ្នារត់ចេញប្រហែលជាមួយខែឬកន្លះខែពីនគរទេនគរដឹងតែមានឧបតហេតុចង្រៃកើតឡើងគ្រោះថ្នាក់ដល់ប្រពន្ធកូនឬក៏ឧបតវៈហេតុផ្សេងផ្សេងអញ្ចឹងទំនាយខ្ញុំនឹងមួយឆ្នាំត្រូវទៅភៀសខ្លួនចេញពីនគរនឹងប្រហែលជាកន្លះខែទៅមួយខែមិនដឹងថាកម្មពីអីពីមុនមកបើណែឯងទៅជួបព្រះអញ្ចឹងសួរឲ្យខ្ញុំផងផ្ដាំរហូតអញ្ចឹងបរោះនឹងក៏បានទៅតាល់ទៅដល់ព្រះទៅដល់ព្រះអង្គកំពុងសំដែងធម៌គេអង្គុយថ្វាយគុំឲ្យគេប្រងលើកយកត្រៃសរណគមនឹងថ្វាយជូនព្រះឲ្យដកយកចេញពីខ្លួនវិញណាប៉ិនដល់ព្រះអង្គកំពុងជាប់ទេសនាទៅអង្គុយស្ដាប់ស្ដាប់ទៅកាន់តែយល់យល់ដឹងពីមនុស្សដែលកើតឡើងគេហៅថាយើងធ្លាប់ឮថាមនុស្សមាន5មនុស្សសមនុស្សសោមនុស្សទេវៈមនុស្សសេរេឆានោមនុស្សនេរយិកោមនុស្សបែតតោហើយមិនគួរមនុស្សមានច្រើនម្ល៉េះមនុស្សសមនុស្សសោមានន័យថាយើងរូបរាងកាយជាមនុស្សកាន់ធម៌សម្រាប់មនុស្សអនាគតទៅនៅតែកើតជាមនុស្សអញ្ចឹងគឺយើងមានសិល5រសាសិល5ចាំសិល8ដឹងគុណម៉ែដឹងគុណឪនឹងហើយជាមនុស្សមានធម៌សម្រាប់មនុស្សព្រោះសិល5ជាធម៌សិលធម៌សម្រាប់មនុស្សច្បាប់រដ្ឋប្រវេណីច្បាប់ព្រហ្មទណ្ឌកម្រះប្រប៉ុណ្ណារាប់រយមេត្រាញោមកាន់តែសិល5ទៅមុខឲ្យជាប់គ្មានចូលគុករួចទេអញ្ចឹងអ្នកចូលគប់ខ្លាចជាអ្នកទោសមកតែពីដាច់សិល5គឺតែ5មេតិការហ្នឹងទេ5មេត្រាហ្នឹងកាន់តែជាប់ច្បាប់ព្រហ្មទណ្ឌរដ្ឋប្រវេណីអត់ត្រូវទាំងអស់អញ្ចឹងគឺរាប់រយមេត្រាមែនប៉ុន្តែយើងកាន់តែ5នឹងជាប់អត់ចូលគុកឯងមនុស្សណាមានសិល5កើតជាមនុស្សអនាគតទៅនៅជាមនុស្សបានជាគេហៅថាមនុស្សសមនុស្សសោមនុស្សមួយប្រភេទទៀតគេហៅថាមនុស្សដេរិឆានណោឥឡូវហ្នឹងរូបរាងកាយជាមនុស្សប៉ុន្តែចិត្តគំនិតដូចដេរិឆានអត់ដឹងគុណទោសខុសត្រូវអត់ដឹងឪអត់ដឹងម៉ែជាបតិចផ្ដាសាម៉ែឪលួចកាន់យករបស់ម៉ែឪមិនដឹងគុណមនុស្សនឹងរូបរាងកាយជាមនុស្សប៉ុន្តែចិត្តគំនិតដូចដេរិឆានជួនកាលអន់ជាងដេរិឆានដេរិឆានវាស្គាល់ម៉ែស្គាល់ម្ចាស់ដែរមនុស្សនេះសពថ្ងៃជាមនុស្សប៉ុន្តែអនាគតទៅនឹងទៅជាដេរិឆានព្រោះគេកាន់ធម៌ដេរិឆានតើអស់ពីជាតិនឹងទៅគេទៅកើតជាសត្វដេរិឆានហើយម្ល៉េះហើយបានគេហៅថាមនុស្សដេរិឆានមនុស្សមួយទៀតគេហៅថាមនុស្សប៉ែតតោមនុស្សជាប្រែតរូបរាងកាយជាមនុស្សក៏ប៉ុន្តែកំពុងប្រព្រឹត្តធម៌ដើម្បីទៅកើតជាប្រែតគ្នាឯងក៏ចេះលួចដែរបិចបោកកេងកັບយករបស់គ្នាឯងចេះលួចចេះអីអត់អាណិតអាសូរជីវិតគេជីវិតយើងរស់ដូចគ្នារហូតដល់អ្នកខ្លះមានឆក់មានត្រាក់ plon សម្លាប់ឆក់គ្នាធ្លាក់ពីលើម៉ូតូដួលបោកក្បាលងាប់ដើម្បីបានរបស់គេទីញទួចជីវិតគេស្លាប់កូនចៅគេស្រេចយំទួញសោកទាំងក្រុមគ្រួសារយ៉ាងវេទនាយើងអត់អាណិតអាសូរសោះហើយយើងដាំពូជខ្វះដឹងតែខ្វះមិនចេះគ្រប់ដៅយករបស់គេបានគេរុញទៅកើតកន្លែងខ្វះគឺការជាប្រែតរត់ទៅអីហូបមិនបានផងមកពីយើងចេះតែរសាពូជខ្វះអញ្ចឹងមនុស្សនឹងអនាគតទៅទៅជាប្រែតបានគេហៅថាមនុស្សប៉ែតតោមនុស្សមួយទៀតគេហៅថាមនុស្សសនេរយិកោមនុស្សនឹងជាមនុស្សមែនរូបរាងកាយប៉ុន្តែមានធននរុនឹងខ្លួនអនាគតទៅទៅនរុ
ពីព្រោះជាមនុស្សប្រទេសដៃយកដៃប្រទេសជើងយកជើងមុខដឹងតែខឹងមួម៉ៅហើយតែមួម៉ៅមិនដឹងម៉ែមិនដឹងឪមិនដឹងជាវាយនេះមិនដឹងអ្នកធំអ្នកតូចមិនដឹងប្រសងមិនដឹងក៏ទេត្រូវជេរជេរត្រូវកាប់កាប់ត្រូវវាយវាយម្លោះហើយដាំតំពើហង្សានៅក្នុងខ្លួនច្រើនហើយតែខឹងមុខក្ហមដាំអាពួយក្ហមនឹងទុកភ្លើងនរុវាចេញមកឆេះក្ហមពីឥឡូវហើយដល់ដល់ស្លាប់ទៅនឹងទៅអាកន្លែងក្តៅនឹងឯងព្រោះរសារទៅចិត្តក្តៅនឹងខ្លួនហង្សាទៅកើតកន្លែងក្តៅគឺកន្លែងនរុនឹងឃើញតែភ្លើងឆេះអញ្ចឹងអនាគតទៅនឹងទៅនរុបានគេហៅថាមនុស្សនិរយកោមនុស្សមួយទៀតរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តកំណត់ដូចទេវតាមានសទ្ធានៅក្នុងខ្លួនមានសិលនៅក្នុងខ្លួនមានចក្ខុចេះលះបង់ធ្វើទាននៅក្នុងខ្លួនមានបញ្ញាការស្ដាប់ធម៌ការពិចារណានៅក្នុងខ្លួនអញ្ចឹងមនុស្សមានសទ្ធាសីលៈចក្ខុបញ្ញានៅក្នុងខ្លួនហ្នឹងអានឹងឲ្យមនុស្សរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តកំណត់ដូចទេវតាអនាគតទៅនឹងទៅជាទេវតាបានគេហៅថាមនុស្សទេវោមនុស្សមាន5ប្រភេទអញ្ចឹងញោមញាតដឹងខ្លួននេះហើយបើយើងមានសទ្ធាមានសិលមានចក្ខុមានបញ្ញាយើងជាមនុស្សទេវតាម្ល៉ោះហើយគាត់នឹងស្ដាប់ធម៌គាត់យល់ចូលចិត្តគាត់ដឹងថាអញទោះបីថ្វាយសិលថ្វាយសរណៈគុំទៅព្រះអង្គវិញក៏អញគិតមិនផុតពីស្លាប់ហើយអនាគតទៅមិនដឹងទៅមនុស្សប្រភេទណាណាហើយបើម៉ែក្មេកផ្ដាច់កូនក៏ផ្ដាច់ទៅបើមិនបានឲ្យឡើងផ្ទះក៏វាហើយទៅសុកចិត្តកាន់សិលព្រោះធ្វើបាបមកល្មមឆ្អែតអញល្មមឈប់សម្រាកបើអញ្ចឹងកាន់សិល5តែហ្មងស្ដាប់ធម៌ចប់មិនបានថ្វាយព្រះវិញអីសុំសិលពីព្រះអង្គបន្ថែមថ្វាយខ្លួនជាឧបាសកកាន់សិល5តែម្ដងយល់ដោយសារយល់ធម៌ស្រាប់តែសួរមកសួររឿងរ៉ាវដែលឃើញតាមផ្លូវព្រះអង្គហើយពួកប្រែតមកក្រុមជាមនុស្សស្រីហើយអត់ចំណីមានចំណីអាហារប៉ុន្តែមិនមានសម្លៀកបំពាក់បរិភោគនឹងពួកនឹងយ៉ាងម៉េចដែរបានប្រពុតសំដែងប្រាប់ថាពីជាតិមុនមកមនុស្សមកក្រុមនឹងមិនបានធ្វើសិលធ្វើទានទេប្រព្រឹត្តតែអំពើចិញ្ចឹមជ្រូកលក់រហូតទល់លចាស់ស្លាប់ហើយយើងបើសិនជាមានប្រព្រឹត្តមុខរបរអីផ្ដេសផ្ដាស់យ៉ាងណាក៏ដោយក៏ប៉ុន្តែចាស់ទៅរស់សិលហ្នឹងណាអានឹងអាត្មាមិនថាអីទេពួកខ្មែរយើងវាពាក់ព័ន្ធនឹងមុខរបរផ្សេងផ្សេងក៏ប៉ុន្តែឆាប់ភ្ញាក់ខ្លួនរស់សិលប៉ុន្តែឯពួកមកក្រុមនឹងមិនដែលរស់សិលរស់ទានសោះហើយបានដាក់ចង្ហាន់លោកម្ដងបានជាពួកនឹងកើតឡើងមកមានចំណីអាហារបរិភោគប៉ុន្តែអំពើបាបនោះឲ្យកើតទៅជាប្រែតរីឯស្លៀកខោអាវមិនកើតនឹងពួកនឹងពេលមួយនឹងខូចលួចខោអាវគេដូចឃើញខោអាវគេដាក់ហាលទុកចឹងទៅលួចខោអាវគេអាកម្មពីលួចខោអាវនឹងបានជាពួកនឹងមួយជាតិនឹងមិនដឹងប្រមាណឆ្នាំទេអត់មានខោអាវស្លៀករហូតចឹងហើយទោះបីក្តៅល្ងាយ៉ាងណាក៏មិនអាចស្លៀកខោអាវបានដែរដាក់លើខ្លួនត្រូវតែឆេះនឹងបានជាកើតជាប្រែតនោះមកអស់កម្មនោះនឹងប្រមាណលានឆ្នាំទេហើយចុះមួយទៀតបរិសុទ្ធដែលកាប់គ្នាមកក្រុមនឹងប្រពុតសំដែងថាអង្កាលពីអតីតមកស្ដាច់គេចេញពញ្ជាក្នុងរដ្ឋប្រទេសគេនឹងក្នុងម្សិលនឹងគេឲ្យឈប់សម្រាកមួយថ្ងៃដូចយើងហៅថាប្រតិទិនក្រហមសម្រាកមួយថ្ងៃគឺថ្ងៃសិលនឹងដើម្បីឲ្យមនុស្សអ្នកធ្វើការងារទាំងអស់បានឱកាសទៅវត្តទៅបុណ្យសមាទានសិលហើយគេនាំគ្នាឈប់សម្រាកគេទៅសិលគេទៅបន់លន់ប៉ុន្តែពួកមកក្រុមនេះគឺប្រព្រឹត្តការជលមន់នឹងរហូតតាំងពីក្មេងទល់ចាស់អាយើងពីក្មេងទោះបីជលយ៉ាងម៉េចក៏ដោយបើដល់ចាស់ទៅក៏យើងផ្អាករវត្តប៉ុន្តែគាត់នឹងអត់ទេជលទល់ចាស់ស្លាប់ដល់តែច្បាប់គេចេញឲ្យឈប់មួយថ្ងៃគាត់ឈប់មកគេដែរប៉ុន្តែឈប់នឹងគ្មានធ្វើសិលធ្វើទានទេគាត់នឹងឈប់សម្រាកតែមួយថ្ងៃអញ្ចឹងទៅមិនធ្វើបាបសល់ប្រមាណជលមន់មួយអាទិត្យពេញរហូតងាប់មួយដាក់មួយអាណាជលចាញ់គេសម្លាប់ចោលហើយដោយធ្វើតែអំពើអញ្ចឹងរហូតអត់មានរសសល់រទានបានជាគាត់នឹងត្រូវកើតជាប្រែតនឹងគេឲ្យកាប់គ្នារហូតរបួសពេញតែខ្លួនតែអញ្ចឹងហើយដល់ទៅពេលមួយអាទិត្យគេឲ្យឈប់ម្ដងហ្នឹងគឺបានគាត់នឹងម្សិលបានកាប់គ្នាមួយអាទិត្យបានឈប់សម្រាកមួយថ្ងៃតែប៉ុណ្្នឹងឯងហើយមិនដឹងប្រមាណលានឆ្នាំបានផុតរដ្ឋធម្មនុញ្ញខ្មែរយើងសពថ្ងៃក៏គេឲ្យឈប់ដែរបន់មៀកកបោជាវិសាកបោជាបន់ចូលឆ្នាំភ្ជុំបិណ្ឌមានថ្ងៃក្ហមគេឲ្យឈប់អញ្ចឹងប៉ុន្តែគេឲ្យឈប់ដោយភាសាបូជាមៀកកបូជាគឺគេឲ្យឈប់ពីព្រោះយើងកាន់សាសនាពុទ្ធជាថ្ងៃបុណ្យពុទ្ធអញ្ចឹងអ្នកធ្វើការទាំងអស់ត្រូវឈប់សម្រាកដើម្បីមានឱកាសទៅធ្វើបុណ្យសាសនាយើងប៉ុន្តែដល់ទៅឈប់ទៅទៅជានាំគ្នាទៅដើរលេងឯណាទៅវិញអត់នាំគ្នាទៅវត្តថ្ងៃភាសាបូជាមៀកកបូជាថ្ងៃកំណើតព្រះអីគ្មានឃើញនាំកូនចៅឬក៏ក្មេងៗនឹងអត់ឃើញនាំគ្នាទៅវត្តទៅធ្វើបុណ្យអីមួយឆ្នាំបានម្ដងហ្នឹងក៏អត់ទៅជាណាត់គ្នាទៅដើរលេងឯណាតាមស្រួលទៅទៅចូលណាហាងអីណាសបាយរឹតតែសំខាន់ឯណានោះទៅទៀតអាថ្ងៃគេឲ្យឈប់ធ្វើបុណ្យមួយថ្ងៃអត់បានទៀតណែអញ្ចឹងគេក៏ឲ្យឈប់តាមលំនាំដូចរឿងនឹងដែរញោមមើលឃើញណាអញ្ចឹងបានជាកើតជាប្រែតបរោះនឹងសួរទៀតថាចុះតម្រៃនោះស៊ីតែបលានឹងអាម៉េចដែរថាមនុស្សនឹងពីមុនមកជាអ្នកធំកាត់ក្តីឲ្យគេប៉ុន្តែដោយសារ
លោភលន់នៅទ្រព្យសម្បត្តិលែងយកច្បាប់ជាធំណ៎ណាឲ្យលុយគឺឲ្យឈ្នះឲ្យត្រណាឲ្យលុយគឺឲ្យឈ្នះរហូតអញ្ចឹងមួយជាតិរបស់គាត់ធ្វើតែអំពើអញ្ចឹងអត់មានយកច្បាប់យកខុសយកត្រូវជាធំទេគឺយកលុយជាធំឲ្យតែឲ្យលុយគឺឈ្នះណ៎ណាខុសមិនដែរតែឲ្យលុយគាត់ឈ្នះម្ល៉េះហើយគាត់ធ្លាក់នរោអស់កាលយូរឡើងមកកើតជាប្រែតអស់កាលយូរវាមិនទាន់អស់កម្មមកកើតជាសត្វហ្នឹងស៊ីអារបស់ល្អអត់បានឯស៊ីបានតែបលាស៊ីបានតែរបស់អាក្រក់អានឹងហើយគេណែអាល្អអាត្រឹមត្រូវយើងមិនយកយើងធ្វើតែអំពើអាក្រក់ទីបំផុតគេឲ្យស៊ីអញ្ចឹងហើយបើគិតទៅរាប់លានឆ្នាំមកនឹងថាប្រមាណទៅទៀតបានអស់កម្មឃើញណានឹងមកពីកាត់ក្តីឲ្យគេហ្នឹងមិនបានយកច្បាប់ជាធំទេយកតែលុយជាធំចុះថ្លាន់នោះអត់មិនដែរនៅដេកឡើងស្គមក៏ប្រឹងហ្នឹងប្រពុតសំដែងថាថ្លាន់ហ្នឹងជាតិមុនគាត់ជាសេដ្ឋីគាត់អត់ជឿសិលអត់ជឿទៀនអត់ធ្វើបុណ្យណាប្រមូលទៅសិលទៅបុណ្យណាក៏អត់ដែរម្ល៉េះហើយគាត់កប់កំណប់ទុកគាត់ថាអញជាតិក្រោយអញមកកាយកំណប់អញហ្នឹងអញធ្វើអ្នកមានទៀតអដែលដល់ទៅពេលមនុស្សយើងដោយអាត្មាថាមនុស្សសាក់មនុស្សសោមនុស្សមានរូបរាងកាយជាមនុស្សតើមានសិលមានធម៌អាននឹងខ្លួនបានកើតជាមនុស្សដល់គាត់អត់មានសិលអត់មានពូជកើតជាមនុស្សមានបានមកមនុស្សឯណាទ្រព្យសម្បត្តិវាអត់បាត់មែនក៏ប៉ុន្តែគាត់វាអត់មានពូជឲ្យកើតជាមនុស្សតែកើតជាសត្វកើតជាពស់ថ្លាន់ដោយអារម្មណ៍ជាប់ជំពាក់ដេកលើដំបូកកំណប់គាត់ក្នុងដំបូកហ្នឹងគឺកំណប់ទ្រព្យហើយគាត់រស់ស៊ីតែក្បែរក្បែរហ្នឹងឯងបានក្តីមិនបានក្តីអត់ហ៊ានទៅណាឆ្ងាយខ្លាចបាត់កំណប់គាត់គាត់នៅតែដេកយាមនឹងតលចាស់ហើយរឿងម្លងថ្លាន់ហ្នឹងបន្តិចដល់ទៅតទៅមុខទៅប្រហែលថ្ងៃក្រោយថ្លាន់ហ្នឹងក៏ស្លាប់ទៅមនុស្សគេចង់ដឹងថារឿងហ្នឹងពិតទេមិនពិតក៏គេយកជាប់មកកាប់កាយដំបូកនឹងមើលឃើញកំណប់ទ្រព្យមែនបានគេច្បាស់ថាអូប្រពន្ធសំដែងនឹងគឺជារឿងពិតអ្នកណាមិនជឿគេចាប់ផ្ដើមជឿពេលហ្នឹងហ្មងញោមថ្វាយខ្លួនសមាធិសិលគេជឿខំធ្វើបន់ធ្វើទៀនសំអញ្ចឹងទៅណាបែងចែកទ្រព្យសម្បត្តិជា4ផ្នែកមួយផ្នែកចាំកូនមួយផ្នែកចាំមាតា3ដាមួយផ្នែកចាយវាយផ្ទាល់ខ្លួនមួយផ្នែកធ្វើបន់អញ្ចឹងធ្វើបន់ហ្នឹងមិនមែនឲ្យធ្វើទាំងអស់ទេគឺមួយភាគ4ទេហើយសួរទៀតចុះពីរឿងកូនណែពីរឿងស្ដាច់នោះស្ដាច់ដែលចេញពីនគរមួយឆ្នាំចេញម្ដងប្រហែលមួយខែឬកន្លះខែហ្នឹងមកពីកម្ពុជាអីបានប្រពន្ធថាគាត់ពីជាតិមុនជាអ្នកធ្វើចម្ការហើយគាត់ធ្វើចម្ការគាត់កាប់ព្រៃគាត់ដុតព្រៃវាធម្មតាមានសត្វធាតុនៅនឹងមានសមោចមានសមាមានសង្អាលសត្វអីពេញវាលពេញព្រៃហ្នឹងគាត់អត់មានចេតនាដើម្បីរំដោះឯងដូចយើងយើងអាចមានចេតនាមួយខ្ញុំយើងបោះសបុកពីងពីងបានយើងបោះសបុកកដោបានយើងកេះសបុកពីងពីងបោះសបុកសម័យបានទាំងអស់ប៉ិនសុំតាំងចិត្តថាយើងសម្អាតវត្តឬក៏សម្អាតផ្ទះមិនមានបំផ្លាញផ្ទះអ្នកដតីមិនមានបំផ្លាញសេចក្តីសុខគេទេយើងសុំតែបោះសម្អាតទេយើងតែងតែភាវនាថាសាពេសត្តាវិរិយសខីហានតសុំកុំឲ្យសត្វនឹងមានពីជាមួយយើងយើងជូនជាបុណ្យកុសលវិញយើងតែងតែសោតឧត្តមង្គឬក៏សោតយេកេឯនោះណាជាខុទ្ទកាណោះគឺសត្វណាដែលយើងអត់មានចេតនានឹងធ្វើបាបទេបណ្ដបើណឯងវាមានបាបមានពីដែលវាត្រូវអីសុំកុំឲ្យជាប់ពីឲ្យទទួលបុណ្យកុសលវិញយើងសុំធ្វើតែអំពើល្អឯងយើងតែងភាវនាសាពេសត្តាវិរិយសខីហានតចឹងយើងមានចេតនាដើម្បីសុំសមាទោសចឹងយើងដុតទៅវាអត់មានជាប់កម្មពីទេព្រោះយើងមិនមានបំណងដុតគេប៉ុន្តែចំពោះគាត់នេះគឺគាត់អត់ដែលមានសុំខមាទោសសត្វណាដែរដុតដល់ទាំងអស់រាល់ថ្ងៃធ្វើចំការគាត់នឹងដុតឆេះស្លាប់សត្វរាប់លានសត្វអញ្ចឹងហើយបានជាកម្មពីរបស់គាត់ក្រៅពីធ្លាក់នរោធ្លាក់ប្រែតឡើងមកកើតជាមនុស្សវាមិនទាន់អស់កម្មគាត់ត្រូវតែក្តៅក្រហាយក្នុងនគរអញ្ចឹងត្រូវតែរត់អញ្ចឹងនឹងមកពីកម្មពីបរោះនោះបានស្ដាប់យល់ដឹងច្បាស់ហើយភ្លឺហើយបើកុំតែបានមកសែបគប់ជាមួយនឹងសពបរោះក៏បានកុំតបានជួបលោកសំដែងឲ្យស្ដាប់ម្លេះនៅតែធ្វើអំពើបាបនឹងកាលបានជួបឯនៅក្នុងតកូលមឆាតិទ្ធិអញ្ចឹងបានគាត់យល់ភ្លឺពីថ្ងៃនឹងមកទោះបីម៉ែក្មេកផ្ដាច់កូនក៏ផ្ដាច់ទៅចុះគាត់កាន់សិលហើយគាត់ភ្លឺក្នុងជីវិតគាត់គាត់ដើរត្រឡប់មកវិញក៏យករឿងនឹងមកទូលដល់ស្ដេចត្រាញ់ខ្ញុំស្ដេចត្រាញ់នឹងក៏បានជ្រះថ្លាយល់ដឹងពីបាបកម្មរបស់ខ្លួនភ្ញាក់រសិលដែរបើអញ្ចឹងយើងក៏កាន់សិលដែរហើយស្ដេចនឹងទៀតវាចៃដនទៅទៀតនៅសល់កូនកំមុំដល់លពីអើមិនដឹងធ្វើម៉េចទេទ្រព្យសម្បត្តិក្នុងនគរនឹងលើកឲ្យបរោះនឹងហ្មងឡើងសោយរាជទៅកាន់សិល5ផងគ្រប់គ្រងនគរនឹងផងទទួលយកកូនកំមុំស្ដេចនឹងផងហើយកាន់គ្រប់គ្រងទ្រព្យសម្បត្តិទាំងអស់ហ្មងទៅហើយស្ដេចនឹងសុំថ្វាយខ្លួនកាន់នៅបោសុតចូលវត្តបាពីថ្ងៃនឹងទៅអញ្ចឹងហ្មងទៅណែញោមមើលឃើញណាគេផ្ដាច់ចេញពីតកូលមឆាតិទ្ធិគេផ្ដាច់កូនកលេឡើងផ្ទះបានមកចូលវាំងធ្វើស្ដាច់តែម្ដងឃើញណាបានសិលនឹងជួយឲ្យបានសុខក្នុងបច្ចុប្បន្នអញ្ចឹងដែរហើយភ្លឺស្វាងណាស់
ហើយថ្លាន់ក៏ស្លាប់កំណប់ទ្រព្យថ្លាន់ប្រមាណក៏កាយបានមកទាំងអស់ទៀតសិទ្ធិនឹងអញ្ចឹងសិទ្ធិនោះអភ័ព្វបានទ្រព្យសម្បត្តិហើយមិនចេះច្នៃបានសោះខ្លួនឯងទៅកាត់ជាសត្វទុកទ្រព្យឲ្យគេចាយវិញខ្លួនឯងមិនចេះចាយទុកឲ្យគេហើយតម្រៃនោះក៏វាដឹងខ្លួនក៏មកនៅជាមួយបរោះនឹងពង្រើបរោះនឹងទៅខ្លាចយានជំនិះរបស់បរោះនឹងមកហើយចំណែកខាងពួកប្រែតទាំងពីរក្រុមនោះភ្ញាក់ខ្លួនហើយដឹងថាអំពើបាបរបស់ខ្លួនមានអញ្ចឹងបរោះនឹងក៏មកជួបវិញប្រាប់វិញហ្នឹងមកទាំងអស់គ្នាមកធ្វើសេនាបរោះនឹងតែមកទៅអញ្ចឹងស្ដាច់នេះសំខាន់ណាបានធ្វើស្ដាច់មានសេនាទាំងមនុស្សមានសេនាទាំងប្រែតពួកប្រែតពួកអាមនុស្សក៏ជាសេនាទាំងវិតម្រៃហ្នឹងក៏មកជាសេនាបានសុខបានចម្រើនទៅនេះហើយឃើញតែយកធរជាទីពឹងយកសារណគមជាទីពឹងអញ្ចឹងញោមញាតនឹងដើរផ្លូវត្រូវហើយយោសារណគមជាទីពឹងនឹងជាការប្របីហើយណាញោមអាត្មាដែលលើកឡើងប្រាប់ញោមសិទ្ធិមួយទៀតនោះដែលគាត់កប់កំណប់ទុកអត់បានធ្វើបន់ធ្វើសាលទានមិនគាត់ទៅកើតជាសត្វកណ្ដុលកាយរួងដេកជាមួយកំណប់ទ្រពទីបំផុតអត់បានការអីបាក់ដីប៉ាំងភ្លៀងបាក់ដីប៉ាំងទាំងកំណប់ទាំងសិទ្ធិចូលសមុទ្រស្លាប់ចោលទៅទេគេណាទ្រពសម្បត្តិក៏អត់បានចាយខ្លួនឯងក៏ទៅជាសត្វហើយអនន្តសិទ្ធិវិញនោះកប់កំណប់ទុកមិនធ្វើសាលមិនធ្វើទានទីបំផុតកើតឡើងជាអ្នកដើរសុំទានគេរូបរាងអាក្រក់មកសុំដល់ឡាផ្ទះខ្លួនឯងទ្រពខ្លួនឯងកូនគេមិនអោយគេវាយអូសបោះលើកំណោសម្រាមទៀតញោមមើលគេណាដោយសារតែគ្មានសាលគ្មានទៀនដាំពូជទុកមិនអាចកើតមនុស្សឲ្យកើតជាមនុស្សបានចាយវាយទ្រពនឹងទេចឹងហើយបានជាលោកថាសិលជាស្ពានទៀនជាស្បៀងចឹងហើយស្ពានសម្រាប់ឆ្លងយើងឲ្យផុតពីមួយជាតិទៅមួយជាតិនឹងដោយសារសិលបើមិនជាយើងដើរស្ពាននឹងខុសឆ្លងចេញពីមនុស្សទៅនរកត្មងហើយបើយើងដើរត្រូវឆ្លងចេញពីមនុស្សមកមនុស្សវិញឆ្លងចេញពីមនុស្សទៅទេវតាអញ្ចឹងយើងថែរក្សាស្ពានយើងឲ្យបានប្របីហើយសារណគមជាទីពឹងពធរបស់ព្រះអង្គក្នុងពេលនេះជាប្រទីបសម្រាប់នាំផ្លូវញោមកុំឲ្យញោមជាតិណាមួយវង្វេងវង្វាន់ទៅនរកប្រែតដេរេឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វិនខ្វង់ថ្លង់កោពិការព្រាទៀតហើយចាប់ពីជាតិនេះតទៅមុខជួបតែសពបរោះជួបតែនឹងព្រះប្រទេសតែនឹងធម៌ជួបតែអ្នកល្អជួបតែសពបរោះភ្លឺស្វាងរហូតទាំងអស់គ្នាហើយក៏មេត្តាបៃតាដូនតាដែលស្លាប់បាត់បង់ជីវិតទៅទាំងអស់ញាតិកាក្នុងសង្សារវដ្តក៏សូមឲ្យមកទទួលកុសលផលបុណ្យនេះសោយសម្បត្តិទិព្វនឹងរួចចាក់ទុកដោយសេចក្តីប្រាថ្នាប្រាថ្នាយ៉ាងណាឲ្យបានសម្រេចឲ្យញោមញាតិពុទ្ធបរិស័ទដែលមានកូនចៅនៅផ្ទះសំបែងក្នុងថ្ងៃនេះជាថ្ងៃដែលញោមញាតិពុទ្ធបរិស័ទខាងបងប្អូនជាប់ខ្សែខ្លះផងគេត្រូវធ្វើពិធីសែនព្រេនតាំងពីម្សិលមិញថ្ងៃនេះអីផងអញ្ចឹងវាត្រូវមានកម្មវិធីមួយទៀតគឺបាំងស្គូលនឹងឧទ្ទិសទៅដែរក្រែងលោកម៉ែឪទទួលមិនបានការសែនព្រេនហ្នឹងយើងអាចបញ្ជូនទៅតាមធរទៅតាមរយៈការបាំងស្គូលមួយច្រកទៀតសូមឲ្យមេត្តាបៃតាដូនតាមកកងទាំងនោះទទួលបានអត្ថមនុញ្ញផលពីកូនពីចៅសោយសម្បត្តិទឹកក្នុងសុគតិភពនឹងឲ្យពរដល់ញោមញាតិទាំងអស់ជួបតែសុខជួបតែចម្រើនភ្លឺស្វាងរហូតតទៅញោមប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដូចសេចក្តីប្រាថ្នា